នៅក្នុងអាទិត្យនេះតម្លៃ Bitcoin ឡើងដល់72500នៅក្នុងខកតើនេះគឺជាពេលវេលាបាទ bullish breakout man ដែរឬទេឬក៏បានន័យថាវាអាចឡើងខ្ពស់ជាងនឹងទៅទៀតអញ្ចឹងយើងមកមើលទាំងអស់គ្នានៅក្នុងវីដេអូមួយនេះ ស evening... ួស dogs... kita... yol... ្តីអ្នកនាងជួបជាមួយខ្ញុំនៅវីដេអូថ្មីវីដេអូមួយនេះគឺយើងមកមើលពីតម្លៃរបស់ Bitcoin ហេតុអីបានជីវិតឡើងខ្ពស់ម៉េចបាទអញ្ចឹងគឺកុំឲ្យខាតពេលយូរយើងមកមើលពីអត្តបទបាទតែខ្ញុំបានដកស្រង់ចេញមកពីពី website ឬក៏ពីកែហហតំព័រអញ្ចឹងឥឡូវនេះគឺយើងឃើញទាំងអស់គ្នាហើយបាទនេះគឺ យ ha ើងមើលថាអីបានជាតម្លៃរបស់វាឡើងដល់ជាង24000នៅក្នុងមួយកាក់បាទអញ្ចឹងគឺយើងឃើញថាតម្លៃរបស់ Bitcoin នៅក្នុងរយៈពេលចុងក្រោយគឺថ្មីថ្មីហ្នឹងគឺឃើញថាវាអត់ល្អទេគឺវាធ្លាក់ណាបន្តធ្លាក់ហើយធ្លាក់ទៀតបាទក៏ប៉ុន្តែឃើញថានៅក្នុងរយៈពេលពីបីថ្ងៃហ្នឹងបាទគឺតម្លៃរបស់វា បានឡើងបើឡើងនេះគឺម្ដងឡើង70%ឯនោះអញ្ចឹងគឺយើងមកមើលបន្ថែមទៀតបាទគឺអ្នកដែលវិនិច្ឆ័យបាទ shorting នៅពី coin ក៏ដូចជា Ethereum គឺអត់មានសំនាងទេនៅក្នុងអាទិត្យនេះដោយសារគេដោយសារតែបាទមុននឹងខ្ញុំចូលមកកាន់កลายហ្នឹងណាខ្ញុំបញ្យលពី អត្តន័យឬក៏និយមន័យរបស់ shorting ថាតើ crypto shorting កន្លែងហ្នឹងសំដៅលើយគេ shorting ហ្នឹងគឺបានន័យថាអ្នកដែលវិនិយោគគឺខ្ចីលុយបាទពី landing crypto crypto lending a chain ណាមួយមកគឺខ្ចីលុយហើយទៅទិញកាក់បាទឧទ hor ថាទៅទិញកាក់ bitcoin ហ្នឹងចុះបន្ទាប់ពីទិញហើយគឺលក់វាចោលហើយបន្ទាប់ពីហ្នឹងទៅគឺសង្ឃឹមថារងចាំហ្នឹងថា ដំណ ্লাই របស់ Bitcoin ហ្នឹងគឺវាធ្លាក់ចុះបន្ទាប់ពីធ្លាក់ចុះហើយគឺគេអាចនឹងបាទទិញកាក់ Bitcoin នៅក្នុងដំណ ্লাই ដែលទៀតនៅពេលនោះគឺគេអាចនឹងបាទទទួលបានផលចំណេញហើយសងលុយទៅកាន់បាទអឺ Crypto a landing a chaina មួយទៅកាន់គេវិញគេនឹងទទួលបានផលចំណេញនៅនៅពេលដែលតម្លៃរបស់ bitcoin គឺធ្លាក់ចុះបាទនេះគឺជា shorting shorting នេះគឺវាផ្ទុយពី long បាទ long ហ្នឹងគឺរកដងគឺយើងដឹងហើយគឺយើងទិញកាក់ណាមួយហើយយើងសង្ឃឹមថាតម្លៃរបស់វាកើនឡើងខ្ពស់យើងលក់វិញចោលយើងទទួលបានផលចំណេញតែ shorting នេះគឺផ្សេង shorting នេះគឺខ្ចីលុយមក ហើយយើងយកទៅទិញកាក់ណាមួយបន្ទាប់មកលក់វាចោលសង្ឃឹមថាតម្លៃរបស់វាធ្លាក់ចុះហើយយើងអាចនឹងទិញកាក់ដដែលហ្នឹងនៅក្នុងតម្លៃដែលទៀតអញ្ចឹងគឺគេនឹងទទួលបានផលចំណេញនៅពេលហ្នឹងឯងអញ្ចឹងយើងមើលមើលបន្ថែមទៀតអ្នកនតគ្នាគឺឃើញថាការដែលឡើងនេះបាទឡើងនេះគឺធ្វើឲ្យតម្លៃសរុប ឬក៏តម្លៃទីផ្សារសរុបណា market cap ទាំងមូលរបស់ crypto currency គឺឡើងដល់បាទ1000ពាន់លានដុល្លារនោះគឺឃើញថាឥឡូវនេះទីផ្សាររបស់ crypto គឺកើនឡើងវិញហើយអញ្ចឹងគឺធ្វើឲ្យតម្លៃបាទកិតជាភាគរយណាគឺភាគរយនោះគឺឡើងដល់ ជាង7%បាទអញ្ចឹងខ្ញុំបកត្រឡប់ទៅខាងក្រោយវិញបន្តិចអ្នកនរគ្នាថាហេតុអីបានជាអ្នកដែល Bitcoin ក៏ជិះ Easyream shorting ហ្នឹងគឺអត់មានសំណាងបាទអត់មានសំណាងដោយសារយើងឃើញហើយតម្លៃរបស់ Bitcoin ក៏ជិះ Easyream នៅក្នុងរយៈពេលថ្មីថ្មីហ្នឹងគឺវាធ្លាក់ចោលរហូតណាវាធ្លាក់ហើយធ្លាក់ទៀត ក៏ប៉ុន្តែនៅក្នុងអាទិត្យនេះគឺវាអត់មានដូចការកឹកអញ្ចឹងទេគឺអត់ដូចការរំពឹងទុកទេដំណ ্লাই របស់វាស្រាប់តែឡើងឡើងជិត10%ឯណោះគឺ7ជាងភាគរយអញ្ចឹងគឺធ្វើឲ្យគេអ្នកណែដែរវិនិយោគអ្នកណែដែរ shorting ហ្នឹងណាគឺអត់ដូចការកឹកឲ្យដំណ ্লাই របស់វាសង្ឃឹមថាឲ្យធ្លាក់ចុះបន្ថែមទៀតក៏ប៉ុន្តែវាអត់វាទៅជាឡើង អ so ៊ីចឹងគឺគេខាតបង់ច្រើនមែនទែនបាទអញ្ចឹងយើងចាំមើលតិចទៀតថាខាតបង់នោះគឺខាតបង់ប្រមាណបាទចំពោះអ្នកដែលវិនិយោគអីណាហើយអ្នកស្របវិនិយោគទាំងអស់នោះគឺមានប្រមាណអ្នកយើងចាំមើលបន្តានទៀតបាទអញ្ចឹងឥឡូវនេះយើងបន្តពីអត្ថបទរបស់យើងវិញគឺឃើញថា Bitcoin គឺជា cryptocurrency ធំទីមួយនឹងឯងដែលនៅក្នុងនោះទីផ្សារស្របរបស់យើងឥឡូវនេះគឺមានជាង 400,000ដុល្លារដែលយើងឃើញថាវាឡើងប្រមាណឡើងដល់ជាង7%នៅក្នុងរយៈពេល24ម៉ោងចុងក្រោយដែលតម្លៃរបស់វាគឺជាង22,000ដុល្លារអត្របត់មួយនេះគឺខ្ញុំដកចេញមកកាល2ថ្ងៃទី28អញ្ចឹងគឺតម្លៃរបស់ Bitcoin ឥឡូវនេះគឺវាអត់ដូចបាទខុសគ្នានឹងខ្លះណាអញ្ចឹងយើងមិនមើលពី website CoinMarketCap វិញយើងចង់ដឹងពីបាទ market cap របស់ bitcoin ក៏ដូចជាតម្លៃរបស់វាឥឡូវហ្នឹងគឺប្រហែលដែរយកមកក ැල ែកមើលបន្តិចបាទនេះគឺជា website របស់ CoinMarketCap ចាំខ្ញុំធ្វើការ refresh បន្តិចអ្នកដល់គ្នាឃើញហើយនេះគឺខ្ញុំអាចនឹងមើលព័ត៌មានបាទចុចកន្លែងនេះមកគឺយើងឃើញហើយ market cap របស់ bitcoin ឥឡូវគឺមាន457,000,000ដុល្លារបាទឃើញថាកាន់តឡើងទៀតហើយណាហើយតម្លៃរបស់វាឥឡូវនេះគឺ 2370ចូល24ហើយនៅក្នុងអាកាសអញ្ចឹងគឺឃើញថាបាទតម្លៃរបស់ Bitcoin គឺកើនឡើងទៀតបាទអញ្ចឹងយើងមកមើលចុះខាងក្រោមពីអัต្បតនេះគឺឃើញថាកាលដែលតម្លៃរបស់វាឡើងនេះនៅក្នុងសប្តាហ៍ហ្នឹងណាបើយើងភាពធៀបទៅជាមួយនឹង ចំណ lãi all time high ដែលវាខ្ពស់បំផុតកាល2ឆ្នាំទៅកាល2បាទខែ11ក៏វាអត់ដូចពីមុននឹងណាស់ឡើយទេអញ្ចឹងចំណ lãi របស់វានៅតែធ្លាក់បាទប្រហែលជាង66%នេះគឺយើងឃើញហើយអញ្ចឹងគឺយើងបន្តមើលថែមទៀតគឺ Bitcoin បាទចំណ lãi របស់វានេះគឺឃើញថាឥឡូវដូចខ្ញុំបានប្រហាញមិញនឹងឯងគឺឡើងលើ បាទលឺ23នៅក្នុងអាកាសហើយអញ្ចឹងគឺយើងស្គាល់ថា bullish ឬក៏ការដែល bull នេះគឺធ្វើឲ្យលំដိုင်းរបស់វាឡើងដល់ជើង23ហើយវាបើតាមមើលពីបាទអតិនន័យណា តាម coin market cap ម្ល៉ៃ23ហ្នឹងគឺมันតន់ខ្ពស់មែនតែននៅក្នុងសัปดาห์ហ្នឹងទេគឺការដែលវាឡើងខ្ពស់ហ្មងគឺឡើងដល់ជាង24បាទជាង24ហើយក្រោយមកវាធ្លាក់មកវិញបន្តិចទេបាទអ្នកទាំងអស់គ្នាអញ្ចឹងគឺយើងឃើញថាវាឡើងខ្ពស់ហ្នឹងគឺ24 7ចូលថែម200ដុល្លារកតុយទៀតគឺយើងឃើញនេះហើយបាទអញ្ចឹងគឺវាធ្វើឲ្យ ដំណ ্লাই Bitcoin នៅក្នុងអាទិត្យនេះគឺកើឡើងខ្ពស់បាទកើឡើងខ្ពស់អញ្ចឹងយើងមើលពី Bitcoin ហើយយើងមកក្លេក2បាទមកមើលពី Ethereum ម្តងវិញថាតើវាឡើងដូចនឹង Bitcoin ដែរឬទេណាអញ្ចឹងគឺយើងឃើញថាដំណ ্লাই របស់ Ethereum ក៏ឡើងដែរបាទអ្នកទាំងអស់គ្នាឡើងរហូតទៅដល់ចិត្ត 11%នៅក្នុងរយៈពេលប្រមាណថ្ងៃហ្នឹងបាទហើយ Ethereum នេះបើយើងមើលតើគឺជា Cryptocurrency ធំទី2បន្ទាប់ពី Bitcoin ដែល Market Cap របស់វាគឺឥឡូវនេះ720000លានដុល្លារបាទពី720000លានដុល្លារនេះគឺជាបាទ Ethereum ហ្នឹងគឺជា Smart Contract um, Blockchain ដែលនៅក្នុងនោះតម្លៃរបស់វាឥឡូវមាន បាទជាង1600ដុល្លារនៅក្នុងអាកាក់ដែលយើងភាពធៀបពីតម្លៃនៅ PA Time High កាលពីឆ្នាំទៅខែ11ណាឥឡូវនេះក៏វាអត់ដូចតន់ដូចពីមុននឹងដែរគឺវានៅធ្លាក់បាទជាង60 6%បាទនេះគឺជាទិន្នន័យដកស្រង់ចេញពី website ក្រុមហ៊ុន MarketCap អញ្ចឹងគឺយើងមើលពីចំនួនអ្នកវិនិយោគសរុបវិញបាទអញ្ចឹងគឺយើងឃើញហើយ អ្នកវិនិយោគសរុបបាទនៅក្នុងរយៈពេលប្រមាណថ្ងៃហ្នឹងណាលហូតទៅដល់79000000ណាក់បាទ8800000ជើងណាក់អ្នកវិនិយោគហ្នឹងគឺបានទិញបានលក់នៅកាក់ Bitcoin ឬកាក់ដទៃផ្សេងផ្សេងទៀតហ្នឹងណាគឺតណ្ណនៃដកស្រង់ចេញពី Coin Grass បាទគឺយើងឃើញថាអ្នកដែលវិនិយោគប្រហូតទៅដល់72%បានប្រើប្រាស់វិធីសាស្ត្រ បាទ shorting ហ្នឹងគឺ shorting នៅប្រភេទ cryptocurrency ផ្សេងៗមានដូចជា bitcoin មានដូចជា e-sriam ហើយនិងកាក់ដតៃផ្សេងៗទៀតណា shorting នេះគឺធ្វើឲ្យពួកគេបាទអ្នកដែលវិនិយោគ79មឺនអ្នកហ្នឹងគឺខាតបង់លុយរហូតទៅដល់273លៀនដុល្លារអ្នកនរគ្នាដោយសារតែគេគិតថាតម្លៃរបស់វានឹងធ្លាក់បន្តធ្លាក់ទៀត ក៏ប៉ុន្តែផ្ទុយពីការគិតដំណាយរបស់វាឡើធ្វើឲ្យអ្នកដែរ shooting គឺបាទខាតបងច្រើនមែនតើលុយគឺខ្ទង់ប្រយលានដុល្លារបាទអញ្ចឹងនេះគឺមានกราฟមិនតិចផងដែរដើម្បីបង្ហាញអ្នកទាំងគ្នានេះឥឡូវយើងមកមើលពី EC រៀងវិញបាទអ្នកទាំងគ្នា EC យើងចាប់ផ្ដើម break down នៅ data នឹងតិចណា ចំណុចគឺ Ethereum ចំពោះអ្នកដែលទីលក់នៅកាក់គឺសរុបទាំងអស់ជាង165លៀនដុល្លារដែលនៅក្នុងនោះគឺមាន120លៀនដុល្លារបានប្រើប្រាស់នៅ shorting នឹងឯងអញ្ចឹងគឺសិតខាតបងហើយនឹងហើយបើ Bitcoin យើងមកមើលវិញគឺការទីលក់បាទ long ជាមួយនឹង short សរុបទាំងអស់គឺមាន116លៀនដុល្លារនៅក្នុងនោះគឺ shorting មានទៅដល់បាទ 80ជាងលៀនដ uh, ុល្លារបាត់ទៅហើយហើយយើងមើលមើលបន្ថែមទៀតគឺឃើញថាចម្ពោះកាអ៊ីសៀរៀមក្លាសិកវិញគឺឃើញថានៅក្នុងនោះមាន31លៀនដុល្លារចម្ពោះការទេដិងទាំងអស់ហ្នឹងណាមានទាំងលក់មានទាំងទិញហ្នឹងហើយនៅក្នុងនោះគឺ ෂ តធីងមានទៅដល់ជាង22លៀនដុល្លារបាត់ទៅហើយនៅក្នុងនោះអញ្ចឹងគឺអ្នកដែល ෂ តធីងហ្នឹងគឺសិតខាតបងឯងអ្នកអនគ្នាអញ្ចឹងគឺយើងឃើញហើយបាទ ថាតម្លាយរបស់ Bitcoin នៅពេលនេះនៅក្នុងសបដានេះគឺឃើញថាវាឡើងវិញណាហើយយើងចាំមើលមើលថាវានឹងបន្តឡើងទៀតអត់ទេហើយនៅក្នុងនោះខ្ញុំបចង់បញ្ជាក់បាទលើកឡើងបន្តិចផងដែរថា Cryptocurrency នៅក្នុងអតិតហ្នឹងគឺឡើងអញ្ចឹងគឺវាមិនមែនឡើងតែ Cryptocurrency ទេយើងក៏លេខមកមើលពី បាទ stock market បាទយើងមកមើលពីភាគហូអាមេរិកវិញក៏ឃើញថាវាឡើងផងដែរបាទអញ្ចឹងគឺឃើញថាព័ត៌មាននៅក្នុងអាទិត្យនេះសម្រាប់អ្នកដែលវិនិយោគណាមិនថាភាគហូអាមេរិកឬក៏ខាង cryptocurrency ទេគឺឃើញថាតម្លៃរបស់វាឡើងអញ្ចឹងយើងចាំមើលបន្តទៅអាទិត្យក្រោយទៀតថាតើវានៅបន្តឡើងឬក៏យ៉ាងណាអញ្ចឹងខ្ញុំចង់ចែកមលែងអាចដល់គ្នាបន្តិចផងដែរបាទគឺឃើញថា នៅក្នុងអាទិត្យនេះគឺនៅថ្ងៃពុទ្ធតែម្ដងបាទគឺខាង Federal Reserve ឬក៏ធនាគារកណ្តាលនៅប្រទេសអាមេរិកហ្នឹងបានបកកើននៅ interest rate ទៀតហើយបាទការប្រាក់គឺរហូតទៅដល់0.75%បើសិនជាយើងមើលក ැල ាក់ពីទិន្នន័យចាស់ៗគឺនៅពេលណាដែលឡើងហើយបាទនៅពេលណាដែល interest ចាប់ដើមឡើងហើយក្រោយតែប្រហែលថ្ងៃគឺ ដំណ ্লাই គ្រីបតូខ ரன் ស៊ីក៏ដូចជាភីហុនគឺឃើញថាវាធ្លាក់ចុះអញ្ចឹងយើងចាំមើលនៅក្នុងអាទិត្យនេះថាតើវានៅតែនៅពេលដែលឡើងអញ្ចឹងហើយយើងដឹងថានឹងឯពុត់នឹងឡើងហើយដំណ ্লাই របស់វាគ្រីបតូខ ரன் ស៊ីក៏ដូចជាភីហុនហ្នឹងគឺវាមានផលប៉ះពាល់គឺវាធ្លាក់ចុះទៀតអត់អញ្ចឹងយើងចាំតាមតាមបងប្អូនគ្នាណាអញ្ចឹងឥឡូវយើងឃើញពីបាទចំពោះអ្នកដែលខាត់បងនៃការវិនិច្ឆ័យ Bitcoin ដោយការប្រើប្រាស់នៅវិធីសាស្ត្រគឺ shorting ខ្ញុំសង្ខេបបានតិចទៀត shorting ហ្នឹងគឺជាអីគេ shorting ហ្នឹងគឺជាការដែលខ្ចីលុយពី lending a chain ណាមួយហើយយើងទិញកាក់ណាមួយទៅហើយយើងលក់វាចោលបន្ទាប់មកគឺរងចាំសង្ឃឹមថាតំលៃរបស់វានឹងធ្លាក់ចុះនៅពេលដែលគេបានតំលៃធ្លាក់ចុះហើយគឺគេអាចនឹងទិញកាក់បន្ថែមទៀត ਨੇ ពេលនេះទិញកាត់បន្ថែមទៀតនៅក្នុងតម្លៃនៃថោកហ្នឹងគឺគេអាចលក់បាននឹងទទួលបានផលចំណេញហើយគេសងលុយហ្នឹងទៅកាន់ Crypto Exchange នោះវិញទៅអញ្ចឹងគឺយើងមកមើលឃើញហើយពីអ ઠવા တ်នេះនិយាយតកតងទៅនឹងតម្លៃរបស់ Bitcoin គឺឃើញថាវាឡើងឡើងលោតទៅដល់72500នៅក្នុងមួយកាក់នៅក្នុងអាទិត្យនេះហੈណាហើយ អឺយុកសង្គមថាឥតក្រោយៗវានឹងឡើងទៀតក៏ប៉ុន្តែយើងចាំមើលថាតើនេះគឺជា bull uh, bullish បាទ break out មិនដែរឬទេអញ្ចឹងវីដេអូនឹងមានប៉ុណ្្នឹងហើយហើយយើងចាំតាមដាននៅវីដេអូក្រោយដែរខ្ញុំនឹងធ្វើការ update តទៅទៅតាមឡាយទាំងអស់នេះទៀតប្រバイអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយ